បាទក្នុងវីដេអូនេះខ្ញុំនឹងនិយាយអំពីបាទខ្សែការពារចំនួន3រូបដែលធ្លាប់បាត់រ៉ូណាល់ដូបាទចិត្តឆឹងតែម្ដងបាទរយៈពេល90នាទីពេញបាទគឺមិនអាចធ្វើអ្វីបានសោះបាទចង់ដឹងថាខ្សែការពារ3រូបនោះបាទមានអ្នកណាគេខ្លះបាទតោះតាមដានទាំងអស់គ្នាបាទទោះបីជាខ្សែប្រយុទ្ធមានទេពកោសលបាទឬក៏ជំនាញបាទសមត្ថភាពបាទខ្លាំងយ៉ាងណាក៏ដោយបាទក៏នៅតែមានថ្ងៃមួយបាទខ្សែការពារក៏អាចបំបាក់ថ្មងរបស់ពួកគេបាទនៅការប្រកួតបានដែរបាទជាក់ស្ដែងសម្បីតែខ្សែប្រយុទ្ធ Cristiano Ronaldo ដែលគេចាត់ទុកថាជាស្ដេចបាល់ទាត់មួយវីរុសបាទនៅលើពិភពលោកបាទក៏ធ្លាប់ត្រូវមានខ្សែការពារអាចបិទគាត់ចិត្តឆឹងបាទមិនឲ្យធ្វើអ្វីបានសោះនៅលើទីលានបាទរយៈពេល90នាទីពេញបាទដកស្រង់ចាញ់ពីគេហទំព័រ Sport Gada បាទបង្ហាញថាបាទនេះជាខ្សែការពារចំនួន3រូបដែលធ្លាប់បិទ Ronaldo បាទរយៈពេល90នាទីពេញមិនឲ្យធ្វើអ្វីបានសោះបាទទី1គឺខ្សែការពារ Diego Godin បាទរឿងរ៉ាវដ៏អាក្រក់មួយសម្រាប់ Ronaldo និង Real Madrid នៅឆ្នាំ2015កំឡុងពេលនោះបាទការប្រកួតទៅនឹងក្រុម Atletico Madrid បាទ Atletico Madrid ទទួលបានជ័យជំនះ 4-0 បាទក្របខ័ណ្ឌ La Liga បាទហើយការប្រកួតនោះដែរបាទ Golden បានបាត់ខ្សែប្រយុទ្ធម្ចាស់ Ali 7ចិត្តឆឹងបាទមិនឲ្យញាក់និងមិនឲ្យសុទ្ធសំបីបានតែមួយជើងបាទខ្សែការពារទី2គឺខ្សែការពារបាទ Eric Abidal បាទគឺសម្រាប់ការប្រកួតនេះបាទជាការប្រកួតមួយដែលមិនអាចបំភ្លេចបានទេបន្ទាប់ពី Barcelona បាទយកឈ្នះទៅលើ Real Madrid បាទក្នុងជំនួប El Clasico លទ្ធផល 5-0កាណាដាការប្រកួតនេះគឺជាសម្បត្តិដ៏អាក្រក់មួយរបស់ CR7 ដែលត្រូវតតាំងជាមួយនឹងខ្ញីចាស់បាទ Abidal បាទការប្រកួតបាទបញ្ចប់90នាទីពេញ Ronaldo មិនអាចធ្វើអ្វីបាទរួចតរសោះទៅលើ Barcelona ដោយខ្សែការពារសញ្ជាតិបារាំងនេះបិទជាប់តែម្ដងបាទគ្មានឲ្យបារបូតសំបីតែមួយវិនាទីបាទទី3គឺខ្សែការពារ Sergio Ramos បាទពិតណាស់គ្នាយើងបាទ Ramos និង Ronaldo គឺជាមួយរួមក្រុមនឹងគ្នានៅ Real Madrid ប៉ុន្តែអាចថាដែរដោយសារតែនៅទាំងពីរបាទជាមួយរួមក្រុមនឹងគ្នាទើប Ramos ក៏ដឹងពីតិចនិចប្រយុទ្ធរបស់ Ronaldo បាទហើយនៅទាំងពីរប្រកួតគ្នានៅលើបាទជម្រើសជាតិរៀងៗខ្លួនកាលពីឆ្នាំ2012បាទខ្សែការពារសញ្ជាតិអេស្ប៉ាញបាទតាមបិទខ្ញីចាស់ Ronaldo គឺជាប់តែម្ដងមិនឲ្យមានបាល់លេងទីបាទហើយទីបំផុតអេស្ប៉ាញក៏ទទួលបានជ័យជំនះទៅលើក្រុមបញ្ចខែប៉ូទុយហ្គាល់បាទលទ្ធផល 4-2 ដល់បាល់ពេណទីបាទការនោះគឺជាប់ទៅ 0-0 បាទក៏មានបាល់ពេណទីបាទកាត់សេចក្តីតែម្ដងបាទនេះជាខ្សែការពារចំនួន3រូបដែលធ្លាប់តាមបិទ Ronaldo មិនឲ្យធ្វើអ្វីបានសោះនៅលើទីលានបាទហើយក៏មិនអាចជួយឲ្យក្រុមបាទទទួលបានជ័យជំនះផងដែរហើយអរគុណបងប្អូនដែលទស្សនាតាមបណ្ដាំដល់ចប់បើមានកំហុសឆ្គងបាទពាក្យពេចន៍ប្រការណាមួយអធិស្ឋានផងបាទយើងនឹងវិលមកជួបគ្នានៅវីដេអូថ្មីជាបន្តទៀត